យករូបភាពធ្វើជាវីដេអូ AI អាចរកលុយបាននៅក្នុង YouTube 100%សួស្តីបងប្អូនអរគ្នាថ្ងៃនេះនាងខ្ញុំមកប្រាប់ពីរបៀបយករូបភាពដើម្បីធ្វើជាវីដេអូអាចផុសនៅក្នុង YouTube រកលុយបាន100%ឥឡូវនេះយើងចូលទៅធ្វើតែម្ដងបងប្អូនចូលទៅ Google Chrome បន្ទាប់មកបងប្អូនវាយអ៊ីមែលរបស់យើងមកបងប្អូនបន្ទាប់មកយើងចុច next បងប្អូនមើលតាមតាមខ្ញុំបងប្អូនណាបន្ទាប់មកយើងវាយលេខកូដសម្ងាត់របស់យើងបងប្អូនលេខកូដសម្ងាត់អ៊ីមែលរបស់យើងយើងវាយចូលមកបន្ទាប់មកយើងចុច next ទៀតបងប្អូនដល់ចំណុចនេះបងប្អូន scroll ទៅខាងក្រោមបងប្អូនជ្រើសរើសយកពាក្យ Pika Pika ដែលមានសញ្ញាបែបនេះបងប្អូនបងប្អូនចំណាំមើលទៅ Pika ដែលមានសញ្ញាបែបនេះចុចលើវាមកបន្ទាប់មកកន្លែងនេះគឺយើងបានទៅដល់កន្លែងធ្វើជាវីដេអូ AI ហើយបងប្អូនក្នុងនេះដែរគឺគេឲ្យយើងបាន80 credit ទេបងប្អូនប៉ុន្តែដោយសារតែខ្ញុំធ្លាប់ធ្វើហើយអញ្ចឹងគឺនៅសល់តែ44 credit ទេឥឡូវនេះយើងភ្ជាប់ជាមួយ email យើងយើងចុច sign in មកបងប្អូន sign in with Google មកយើងភ្ជាប់ជាមួយ email របស់យើងណាមកដល់កន្លែងនេះគឺយើងជ្រើសរើសយក email របស់យើងបន្ទាប់មកយើងចុចពាក្យ continue មកបងប្អូនមកដល់ចំណុចកន្លែងនេះបងប្អូនអាចទៅរករូបភាពអូកន្លែងនេះដែរគឺយើងអត់ upgrade ទេយើងចុចពាក្យ skip offer កន្លែងនេះគឺយើងអាចពិពណ៌នាហើយនឹងរើសរកយករូបភាពអាច convert ទៅជាវីដេអូបានណាបងប្អូនឥឡូវនេះគឺយើងយកទៅរកយក photo photo របស់ខ្ញុំខ្ញុំមាន save នៅក្នុងនេះស្រាប់បងប្អូនបងប្អូនបើអត់ទាន់មានទេបងប្អូនអាចចូលទៅ search មើលរូបភាពឬក៏បងប្អូនអាចទៅ search ក្នុង Google ហើយវាយពាក្យ bird ទៅបងប្អូនហើយបងប្អូនជ្រើសរើសសត្វដែលបងប្អូនពេញចិត្តទៅហើយអាចយកមកធ្វើជាវីដេអូបានឥឡូវនេះខ្ញុំចូលទៅ copy description បងប្អូនបងប្អូនដោយសារតែខ្ញុំមាន description ស្រាប់អញ្ចឹងខ្ញុំ copy ដាក់តែម្ដងបងប្អូនបងប្អូនអាច copy តាមខ្ញុំក៏បានចាំខ្ញុំដាក់ link នៅដាក់ជា description នៅខាងក្រោមបងប្អូនបន្ទាប់មកយើងចុចសញ្ញាព្រួញមកបងប្អូនចុចសញ្ញាព្រួញទៅលើមកហើយយើងចាំរងចាំបន្តិចត្រង់ចំណុចនេះដែរបងបងប្អូនទៅទៅមើលរូបដែលយើងបាន convert មិញហ្នឹងណា convert ទៅជាវីដេអូយើងចូល line library តបមកយើងរងចាំរហូតដល់បាន100%បងប្អូនត្រង់ចំណុចនេះដែរគឺយើងរងចាំរៀងយូរដែរបងប្អូនយើងរងចាំប្រហែលជា6ទៅ7នាទីអីអញ្ចឹងបងប្អូនអាចរងចាំបន្តិចទៅតម្រាំតែវាបាន100%បងប្អូនអញ្ចឹងវីដេអូរបស់យើងនេះរៀងយូរបន្តិចដោយសារតែរងចាំបងប្អូនរងចាំបន្តិចណាខ្ញុំរងចាំដល់ដល់បាន99% 99%ខ្ញុំខ្ញុំ skip សិនបងប្អូនអញ្ចឹងបងប្អូនចាំទស្សនាពេលដែលចេញជារូបភាពបងប្អូនណាយើងរងចាំបន្តិចទៀតកុំតន់ទៅណាបងប្អូនចាំបាន99%បន្តិចទៀតហ្នឹងគឺបានហើយបងប្អូនអញ្ចឹងបងប្អូនកុំតន់អស់ទៅណាបងប្អូនឥឡូវ99%ហើយឥឡូវរូបភាពរបស់យើងនេះគឺបានធ្វើជាវីដេអូ100%ហើយបងប្អូននេះបងប្អូនបងប្អូន play ចុច play ទៅបងប្អូនបងប្អូនចុច play ហើយបងប្អូនអាច download បាននេះនេះបងប្អូនសត្វ ចាប់ដ៏ស្រស់ស្អាតហោះហើរនេះបងប្អូនបងប្អូនចុច download ខាងលើមកតមកបងប្អូនចុចពាក្យនេះបងប្អូនចុចខាងក្រោមមកបងប្អូនតមកបងប្អូនចុចពាក្យ open មកបន្ទាប់មកទៀតបងប្អូនចុច open in download រួចហើយវីដេអូរបស់យើង download បានទេបងប្អូននូរូបសត្វដែលខ្ញុំ down មិញហ្នឹងគឺនៅក្នុងនេះតមកបងប្អូនចុចលើវារួចហើយបងប្អូនចុចកន្លែង save save រួចវីដេអូរបស់យើងគឺចូលទៅក្នុងរូបថតឯបងប្អូនយើង save វីដេអូហ្នឹងឯងអញ្ចឹងរូបរបស់យើងគឺ save នៅក្នុងរូបថតអានោះបងប្អូនរូបរបស់យើងអញ្ចឹងវីដេអូរបស់យើងក៏មានតែប៉ុណ្ណេះសូមអរគុណបងប្អូនសម្រាប់ការទស្សនាកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងណាបងប្អូនដើម្បីទូទទួលបានវីដេអូថ្មីៗទៀតអរគុណច្រើនបងប្អូនជម្រាបលា bye bye.